ួស្តីបងប្អូនអ្នកនាងចូលមកកាន់ Channel Mr. Mi Blog ថ្ងៃនេះខ្ញុំសូមលើកយកនៅព័ត៌មានថ្មីដែលទើបនឹងចេញក្តៅក្តៅរបស់ក្រុមហ៊ុនមេស៊ូសនៅដើមឆ្នាំ2019នេះគឺក្រុមហ៊ុនមេស៊ូសបានធ្វើនៅរឿងរ៉ាវដ៏អស្ចារ្យមួយនៅកំពូល smartphone ចុងក្រោយរបស់ខ្លួនគឺមេស៊ូស Zero គឺអេក្រង់រហូតដល់ 5.9 អ៊ីងជាប្រភេទ Super AMOLED និងមានបំពាក់ sensor scan សម្រាប់ scan មុខហើយក៏អាច scan ម្រាមដៃលើអេក្រង់បានថែមទៀតពិតជាអស្ចារ្យមែនមិនឲ្យចាញ់គេឡើយចំពោះកាមេរ៉ានៅកាមេរ៉ាខាងមុខទំហំ20មេហ្គាភីសែលចំណែកកាមេរ៉ាផ្លោះខាងក្រោយមានទំហំ12មេហ្គាភីសែលបូកជាមួយនឹងកាមេរ៉ាមួយគ្រាប់ទៀតដែលមានទំហំ20មេហ្គាភីសែលប្រើប្រាស់ sensor Sony IMX308 និង IMX350 AI ដែលវានឹងជួយឲ្យរូបភាពថតចេញមកកាន់តែដិតមកច្បាស់ល្អនេះបើតាមការអះអាងពីក្រុមហ៊ុនមេស៊ូសផ្ទាល់សម្រាប់កម្លាំងម៉ាស៊ីនវិញទូរស័ព្ទមេស៊ូស Hero បានប្រើប្រាស់បន្ទះឈីប Snapdragon 840 UI ថ្មីប្រើ SIM សម្រាប់ទំនាក់ទំនងជាប្រភេទ eSIM វិញសាកថ្មដោយមិនប្រើខ្សែនិងអាចសាកថ្មបានលឿនតាមរយៈបន្ទះសាក Super Uncharged Wireless និងទទួលបានការ support កម្លាំងធម្មពលរហូតដល់18 W ក្នុងនោះវាមានបាក់វិការវាប្រើប្រាស់នៅ Bluetooth 5.0 និងមានអាចគ្រោះការពារពេញលេញកម្រិត IP68 ផងដែរជាចុងក្រោយសម្រាប់រុនបំពងសំឡេងដែលត្រូវបានដកចេញពីខាងក្រៅទូរស័ព្ទគឺត្រូវបានបង្កប់នៅក្រោមស្កែនបន្ទះស្កែនក្រយៅដៃលើអេក្រង់ប្រើប្រាស់បច្ចេកវិទ្យា M-Sound 2.0 ប៉ុន្តែយើងមិនទាន់ដឹងច្បាស់លាស់ថាសំឡេងវាចេញមកយ៉ាងដូចទេហើយយើងមិនទាន់ដឹងច្បាស់ថាមេស៊ូស Zero មានជម្រើសពណ៌ជាក់លាក់នោះប្រមាណដែរប៉ុន្តែតាមជាក់ស្ដែងពលមានបានបែបទេថាមាន2គឺពណ៌សនិងពណ៌ខ្មៅចំពោះ RAM និងទំហំអង្គផ្ទុកទិន្នន័យយើងមិនទាន់បានដឹងច្បាស់ពីក្រុមហ៊ុនឡើយហើយចំណាយតម្លៃលក់ជាផ្លូវការក៏យើងមិនទាន់បានដឹងច្បាស់ពីគ្នាអញ្ចឹងយើងមានតែចាំតាមដាននៅជាក់ស្ដែងទាំងអស់គ្នានៅពេលដែលក្រុមហ៊ុនមេស៊ូសបានបញ្ចេញពីផ្លូវការដែលជាទូរស័ព្ទចុងក្រោយរបស់ខ្លួននៅដើមឆ្នាំ2019នេះមេស៊ូសគឺជាក្រុមហ៊ុនធំមួយសម្រាប់អ្នកគ្រប់គ្រងខ្លួនផងដែរដើម្បីបញ្ចេញជាមួយក្រុមហ៊ុនធំៗដទៃទៀតនៅពេលនេះក្រុមហ៊ុនមេស៊ូសបានបញ្ចេញ smartphoneតាមកំពូលចំនួនថ្មីមួយ model គឺ Meizu Hero គឺ Meizu Hero នេះគឺជាទូរស័ព្ទដែលរំដាប់កំពូលនៅដើមឆ្នាំ2019របស់ក្រុមហ៊ុន Meizu អ្វីដែលសំខាន់នោះគឺ smartphone ដំបូងនេះគឺពិភពលោកដែលគ្មានប៊ូតុងទាំងអស់ដូចជាថាទូរស័ព្ទនោះអត់មានប៊ូតុងទេ
ហើយប៊ូតុង power និងប៊ូតុងបញ្ជាសំឡេងគ្មានរន្ធកាសមាន speaker ហើយក៏មានរន្ធសម្រាប់ដាក់ស៊ីមដែរនៅលើផ្នែកទាំងអស់នេះគឺមិនសុខធ្វើបានល្អហើយមិនទាន់មានក្រុមហ៊ុនណាអាចប្រកួតប្រជែងឬក៏អាចធ្វើបច្ចេកវិទ្យាដូចក្រុមហ៊ុនមិនសុខបានទេអញ្ចឹងព័ត៌មានថ្ងៃនេះខ្ញុំសូមបញ្ចប់តែប៉ុណ្ណេះសូមតបបងប្អូននឹងយល់ជួបគ្នាពេលក្រោយ